បាទសូមគោរពនឹងជំរាបសួរបងប្អូនអរគ្នាដែលកំពុងតែតាមដានទេសនាបាទវិលមកជួបបងប្អូនអរគ្នាសាជាថ្មីម្ដងទៀតបាទនៅคลิปវីដេអូថ្មីបាទហើយក៏មិនទាន់ដដែលឆ្ងាយពីភូមិភាគឦសាននៃប្រទេសកម្ពុជារបស់យើងផងដែរបាទតំបន់ទេសចរមួយនេះគឺជាតំបន់ទេសចរដូចជាកន្លែងដែលមានភាពល្បីល្បាញខ្លាំងណាស់បាទនៅក្នុងខេត្តរតនគិរីនេះបាទដោយបងប្អូនកំពុងតែតាមដានទេសនាផ្ទាល់ហ្នឹងគឺជារមណីយដ្ឋានទេសចរមួយដែលមានភាពល្បីល្បាញជាមួយនឹងកវីនិពន្ធណៃណងចងក្រងជាបទចម្រៀងជាមួយនឹងបឹងកន្សែងដូចជាអកបឹងកន្សែងនេះបាទបងប្អូនដែលកំពុងតែទន្ទឹងរង់ចាំនៅផ្ទាំងទេសនីយភាពវីដេអូបាទដែលខ្ញុំបានធ្វើជាคลิปមួយបាទបងប្អូនបានទេសនាបាទជាច្រើនពាក្យបាទដែលខ្ញុំបានមកទេសនាចរក៏ដូចជាមកកំសាន្តបាទនៅក្នុងខេត្តរតនគិរីក៏ដូចជាភូមិភាគឦសានរបស់យើងនេះផងដែរបាទហើយក៏អរគុណដល់បងប្អូនអ្នកគ្នាដែលបានតាមដានទេសនានៅផ្ទាំងទេសនីយភាពវីដេអូគ្រប់คลิปបាទពីคลิปដំបូងរហូតដល់คลิปបឹងកន្សែងនេះផងដែរប៉ុន្តែនៅមានបន្តទៀតណាបងប្អូនយើងបាទចឹងចេញពីបឹងកន្សែងនេះខ្ញុំនឹងមានវគ្គជាបន្តទៀតពោះតំបន់ទេសចរនៅក្នុងខេត្តរតនគិរីនេះគឺមានច្រើនមែនតើខ្ញុំនឹងព្យាយាមផ្តិតនៅតំបន់ទេសចរពិសេសសំខាន់ស្អាតពោះជាប្រភេទរមណីយដ្ឋានបែបធម្មជាតិបែបនេះបងប្អូនកំពុងតែទន្ទឹងរង់ចាំបាទពោះយើងធ្វើការធ្វើដំណើរចរឆ្ងាយcònបានដែរដីរាប់រយគីឡូឯណោះបាទសម្រាប់បានមកទេសនានៅខេត្តរតនគិរីដូចជាភូមិភាគឦសាននៃប្រទេសកម្ពុជានេះបាទចឹងតោះបងប្អូនអរគ្នាថាតើបឹងកន្សែងនេះមានសភាពទេសភាពដូចម្តេចខ្លះបងប្អូនតាមដានជាមួយថាទិដ្ឋភាពទូទៅបានក៏ដូចជាសម្រស់បឹងកន្សែងនេះបាទឥឡូវនេះបងប្អូនអរគ្នាបានដឹងថាបឹងកន្សែងគឺជាបឹងមួយដែលមានភាពល្បីល្បាញតាមរយៈកវីនិពន្ធណៃណងចងក្រងនិពន្ធចេញជាបទចម្រៀងមិនចេះចប់សោះតាក់ទងនឹងអកបឹងកន្សែងបាទឥឡូវនេះគឺជាដែលបងប្អូនកំពុងតែតាមដានទេសនានេះគឺទិដ្ឋភាពទូទៅបាទនៅក្នុងបឹងកន្សែងតែម្ដងបាទគឺមានភាពធំណាស់បងប្អូនយើងបាទជាមួយនឹងខ្យល់បរិយាកាសគឺអែម fresh តែម្ដងបាទសូមបញ្ជាក់បងប្អូនអរគ្នាសាជាថ្មីម្ដងទៀតថាបឹងកន្សែងនេះបាទស្ថិតនៅក្នុងក្រុងបានលុងដូចជាខេត្តរតនគិរីនៅក្នុងទីរួមខេត្តរតនគិរីតែម្ដងបងប្អូនងាយរកទេបាទនៅចម្ងាយប្រហែលជា3គីឡូប៉ុណ្ណោះបាទពីទីក្រុងបានលុងបាទទិដ្ឋភាពដ៏សានស្រស់ស្អាតបាទជាប្រក្តីភាពមួយដែលបងប្អូនអរគ្នាកំពុងតែតាមដានទេសនានេះគឺជាសក្តានុពលទេសចរសម្រាប់ទាញភ្ញៀវអន្តរជាតិមកទេសនាកំសាន្តបាទសម្រាប់បងប្អូនមានបំណងមកទេសនាកំសាន្តនៅខេត្តរតនគិរីភូមិភាគឦសាននេះផ្លូវបងប្អូនណានិយាយពីផ្លូវសម្រាប់បងប្អូនចរាចរណ៍ទៅមកស្រួលណាស់បងប្អូនយើងឥឡូវផ្លូវដែលមានការរៀបចំដោយរដ្ឋាភិបាលគឺស្រួលទាំងទៅស្រួលទាំងមកបាទចិត្តហើយឥឡូវមិនឆ្ងាយដូចពីមុនទេបាទភ្នំពេញរតនគិរីវិលវិញមិនឆ្ងាយបាទអញ្ចឹងសម្រាប់វីដេអូនៅក្នុងអកបឹងកន្សែងខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះបាទខ្ញុំចុងក្រោយអរគុណនិងសូមជម្រាបលាបាទ